ាធុំសាធុំក្រាន់តែបានលឺធោះទាំងស្នាខ្ញុំព្រះកាំងរណារីករាយក្រៃប៉ុន្តែព្រះសង្ខែភ្លីតែមានអត្តន័យក្លំសានឹងកិតចង់អងវព្រះគុណណាណាអង្គម្ចាស់ពីរុងអ្វីម្លឹងចំចាំងច្បាំងតាមដែងកាព្រះពុតមែនពិតអង្គអព្រះគុណព្រះកាំងរណាសាវៈសង្ឃស្ដាដល់ប្រណិតវេជ្ញសាច់ធោល្អពេញចិត្តបញ្ហាជីវិតរបងសត្វព្រះធោប្រីបដូចជាអាចញាវាយកំចាត់កែងលែងតន់ណាហាវិញនាងបាត់រត់សាយរត់សាត់ប្រាត់ពេចាត់យើងដើមមកអនុមោទនាជាបឋមសូមនមស្ការថ្វាយបង្គំចំពោះព្រះត្រៃរតន៍ទាំង3ដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លាប្រការ2សូមអបច្ចាយនៈចំពោះព្រះធរានិរៈគ្រប់ព្រះអង្គព្រមទាំងព្រះមន្ត្រីសង្ឃ
ទាំងក្នុងនិងក្រៅប្រទេសដោយសេចក្តីគោរពនិងសេចក្តីរាប់អានមុនលើក៏សូមចម្រើនពរដល់ពុទ្ធបរិស័ទស្រីប្រុសទាំងអស់ដែលគណៈពេលនេះកំពុងតែតាមដានស្ដាប់នៅការផ្សាយបន្តផ្ទាល់នៅកិច្ចបដិបត្តិអំពីមណ្ឌលវិបស្សនាធុរៈព្រំដែនក្អមសំណស្ថិតនៅទីតាំងភូមិក្អមសំណឃុំក្អមសំណស្រុកលើកដែកខេត្តកណ្ដាលថ្ងៃនេះជាថ្ងៃច័ន្ទ2រោចខែចែកឆ្នាំរកាឧបស័កពុទ្ធសករាជ2561ត្រូវនៅថ្ងៃទី2ខែមេសាគ្រិស្តសករាជ2018ចាប់ថ្ងៃនេះជាពេលវេលាដែលយើងកំណត់នៅក្នុងកិច្ចនៃការសន្ទនាពធរក៏ដូចជាការដោះស្រាយសំណួរពុទ្ធបរិស័ទហើយកុំឲ្យខាតពេលវេលាក៏យើងនឹងបន្តដោះស្រាយសំណួរតែម្ដងហើយសំណួរសេសសល់ពីម្សិលមិញខ្លះហើយនឹងសំណួរបន្ថែមថ្មីខ្លះហើយខ្ញុំអានសំណួរគាត់បន្តិចគាត់សួរពីម្សិលមិញពីថ្ងៃសៅរ៍សួរពីថ្ងៃសៅរ៍សំណួរពីថ្ងៃសៅរ៍ហ្នឹងគាត់បានឆាតចូលសួរនៅក្នុងការឡាយពីថ្ងៃសៅរ៍ការផ្សាយពីថ្ងៃសៅរ៍យ៉ាងនេះថ្ងៃសិលខ្ញុំព្រះអង្គខ្ញុំបកណ្ណាមានចម្ងល់អំពីចុតិបដិសន្ធិតាមដែលកណាដឹងធម្មតាចិត្តវាកើតរលត់ហើយនៅពេលដែលរូបកាយស្លាប់ទៅចិត្តនោះក៏រលត់បាទដូច្នេះតើមានអ្វីទៅចាប់ជាតិថ្មីសូមព្រះអង្គជួយបកស្រាយសត្យាធម្មពុទ្ធាគឺគាត់សួរអំពីចុតិបដិសន្ធិគាត់មានចម្ងល់ឆ្ងល់ថាបរូបរាងកាយហ្នឹងវាស្លាប់ឬក៏យើងថាបែកធ្លាយទៅហើយតើបានអ្វីទៅកើតថ្មីណាទៅកើតថ្មីឬក៏ហៅថាទៅចាប់ជាតិថ្មីទៀតគាត់ឆ្ងល់អំពីចុតិបដិសន្ធិហ្នឹងរូបរាងកាយនឹងវាបែកធ្លាយទៅហើយតើបានអ្វីទៅកើតទៀតសំណួរទី1ហើយសំណួរទី2របស់បាសិកាសុភាសំនៅខាងសហរដ្ឋអាមេរិកក៏សួរបន្តពីទៅទៀតអំពីកិច្ចបដិបត្តិនោះតើគាត់មានចម្ងល់ឆ្ងល់ដោយការបានស្ដាប់នៅកាសែត MP3របស់ខ្ញុំកណាត្មាបានសម្ដែងអំពីកិច្ចបដិបត្តិបង្រៀនដល់ព្រះសង្ឃយាយតាយុគីវចរទាំងឡាយគាត់ស្ដាប់ទៅគាត់ស្ដាប់ចំកន្លែងនៃថាត្រូវតែមានការសង្រួមណាត្រូវតែមានការសង្រួមទើបបដិបត្តិការធម៌ណាត្រូវតែមានការសង្រួមចុះបើគាត់នៅផ្ទះគាត់រវល់ហើយគាត់ធ្វើការងារផងណាគាត់រវល់ធ្វើការងារផងគាត់រវល់នឹងក្រុមគ្រួសារផងកូនចៅផងត
ើធ្វើដូចម្ដេចទៅដើម្បីឲ្យកើតធម៌ណាព្រោះសំដៅទៅលើការស្ងប់និងការសង្រួមអញ្ចឹងហើយគាត់ឆ្ងល់ថាបើគាត់នៅផ្ទះរវល់អញ្ចឹងធ្វើការងារផងពលិពតរឿងគ្រួសារប្តីផងកូនផងចៅផងអញ្ចឹងទៅតើធ្វើយ៉ាងណាដើម្បីឲ្យការធម៌បានអញ្ចឹងរាត្រីនេះយើងដោះស្រាយពីសំណួរសិនទៅបើសិនជាសល់ពេលវេលាចាំយើងដោះស្រាយបន្តណាចាំសូមនិមន្តនឹងជើញណាទាំងអស់គ្នាតោះកុំឲ្យខាតពេលណាចូលរួមទាំងអស់គ្នាទៅជាចំណែកធម្មទានណាបានការយល់ដឹងឆ្លើយតាមការយល់ដឹងតាមការចេះចាំក៏ដូចជាបទពិសោធន៍ផ្ទាល់ខ្លួននៃខ្លះខ្លះចឹងទៅណាតាមដែលយើងអាចឆ្លើយទៅបានចា៎បើអត់ទេឲ្យគ្រូតាចូលរួមតែម្ដងកុំឲ្យខាតពេលវេលាហើយលោកតាណានិមន្តលោកតាតាចូលរួមវិញអត់ទេចឹងគ្រូតាតែម្ដងទៅណាដែលជាបឋមសូមក្រាបថ្លែងគុណចំពោះកណ្ដាលព្រះអធិបតីក្រាបថ្លែងគុណចំពោះព្រះសង្ឃគ្រប់ព្រះអង្គនិងសូមគោរពចំពោះលោកជាអីលោកតាទាំងអស់ដែលជាសិលវតីកបាសោបាសិកានៅក្នុងតាមចារ្យសាលានៃមណ្ឌលវិបស្សនាទុរៈព្រំដែនកំសំណនេះហើយក៏សូមអរកាយក្រាបថ្លែងបង្គំចំពោះបកណ្ដាលព្រះសង្ឃគ្រប់ទីកន្លែងពុទ្ធសាសនមណ្ឌលទាំងអស់ក្នុងនិងក្រៅប្រទេសនិងដោយសេចក្តីគោរពសូមគោរពនិងជ្រះថ្លាចំពោះសម្រាប់ពុទ្ធបរិស័ទនៅតាមបណ្ដាខេត្តក្រុងព្រមទាំងលោកជាលោកតាមេមីងបងប្អូនសប្បុរសនៅឯនេះសមុទ្រដោយសេចក្តីជ្រះថ្លាដែលបានទស្សនានិងបានស្ដាប់នៅកម្មវិធីធម្មសាកិច្ឆាធម៌តកតងនៅបញ្ហានៃការបដិបត្តិនិងសំណួរផ្សេងផ្សេងរបស់សប្បុរសដែលលើកចូលនៅក្នុងឱកាសនេះបតាមខ្លឹមសារដែលប្រកាសបានលើកឡើងមកនេះគឺមាន2គឺទី1តកតងនឹងចុតិបដិសន្ធិនិងការការលត់និយាយទៅការការលត់របស់ចិត្តហើយនៅពេលដែលស្លាប់បែកកាយទំលាយនៃរូបនេះទៅហើយតើមានអ្វីដែលត្រូវការទៀតខ្ញុំកាលណាខ្ញុំបានសូមឆ្លើយនៅបញ្ហានេះឲ្យបានជ្រាបហើយក៏មិនបានលើកទៅតាមហោហែនៃមេតិកានៃសំណួរដែលតកតងនឹងអភិធម្មនោះទេបើតាមសំណួរនេះវាតកតងនឹងបរមត្ថធម៌ដែលមាននៅក្នុងអភិធម្មនឹងនិយាយអំពីដំណើរនៃចុតិបដិសន្ធិប៉ុន្តែក្នុងគណៈចិត្តដែលកើតរលត់មិនឋិតទេ
តាំងនៅទេព្រោះវាជាអនិច្ចំទុក្ខំអនត្តាទាំងអស់ធម្មជាតិដែលកើតឡើងមានវិញ្ញាណអត់វិញ្ញាណគឺវាកើតរលត់កើតរលត់ជាពិសេសដំណើរនៃចិត្តហ្នឹងគឺអត់មានកើតហើយនៅនឹងថ្កល់ទេនៅដដែលទេវាកើតហើយវាបដូរផ្លាស់ជាប់ចនិចនឹងដំណើរនៃចិត្តហ្នឹងវាមានអាយុរបស់វាកើតរលត់កើតរលត់នឹងឯងប៉ុន្តែសេចក្តីនៃការកើតរលត់នេះគឺវាប្រកបទៅដោយល្អនិងមិនល្អត្រង់ហ្នឹងហើយដែលនិយាយអំពីបញ្ញាវិសង្ខាអបញ្ញាវិសង្ខាអនិច្ចវិសង្ខាវាជាសង្ខារធម៌ចិត្តហ្នឹងវាជាចិត្តសង្ខារអញ្ចឹងទោះបីជាចិត្តហ្នឹងវាជាអបញ្ញាវិសង្ខាក្តីចិត្តដែលវាជាបាបក្តីបញ្ញាវិសង្ខាចិត្តដែលជាបុណ្យក្តីអនិច្ចវិសង្ខាក្តីក៏វាការរលត់ការរលត់នៅក្នុងជីវិតដែលយើងមិនទាន់អស់ទៅណាមិនទាន់បែកនៅកាយកម្លេខណ្ឌប៉ុន្តែសេចក្តីបញ្ជាក់នៅក្នុងការដែលចង់ដឹងនេះឲ្យឆ្លើយនេះគឺចង់សួរថាតើពេលដែលបែកកាយកម្លេទៅហើយនៃរូបនេះតើមានអ្វីទៅកើតរាល់ចិត្តដែលវាកើតរលត់នេះគឺជាមនោកម្មដែលស្ថិតនៅក្នុងកុសលនិងអកុសលដែលជាកម្មមួយប្រព្រឹត្តទៅប្រចាំនៃសត្វលោកប៉ុន្តែសុថាអ្វីដែលទៅកើតទៀតគឺវិបាករបស់កម្មវិបាករបស់កម្មនឹងគឺជាផលដែលកើតឡើងដោយការធ្វើរបស់នឹងមនុស្សយើងវាមានកាយវាមានវិចារវាមានចិត្តនឹងឯងនឹងជាពិសេសគឺចិត្តនឹងដែលជាមនោកម្មនឹងវាជាវិបាកជាកុសលវិបាកឬអកុសលវិបាកនឹងដែលវាជាអ្នកទៅបដិសន្ធិបដិសន្ធិនឹងគឺវាទៅកើតនិយាយថាវាទៅកើតទៀតអញ្ចឹងទេព្រះសម្មាសម្ពុទ្ធព្រះអង្គក៏បានសម្ដែងនៅក្នុងព្រះអភិធម្មនឹងក៏មានបញ្ជាក់ហើយអំពីបញ្ហានៃការស្លាប់ទៅនៃមនុស្សដែលហៅថាកាយនេះវាបែកធ្លាយយកទៅដុតយកទៅកប់ទៅហើយនឹងតើតើអ្វីទៅកើតទៀតរូបនេះមិនមែនកាយនេះមិនមែនជាអ្នកទៅកើតទេយើងឃើញហើយសូមបីតែរូបប្រុសរូបស្រីអក្រក់ល្អស្នាច់មន្ត្រីសេដ្ឋីនិងអ្នកមានអ្នកក្រគ្រប់ពូជសាសនាក៏ដោយតែស្លាប់ហើយគឺកើតទៀតតែរូបនេះមិនមែនទៅកើតទៀតទេរូបនេះគឺត្រូវកប់ត្រូវដុតត្រូវចោលនៅលើពិភពមនុស្សអញ្ចឹងទេអ្វីទៅកើតទៀតថាផលរបស់បុណ្យនឹងបាបនេះដែលជាកម្មនឹងវិបាករបស់កម្មនឹងអ្នកទៅកើតទៀតទៅកើតទៅតាមបុណ្យតាមបាបបើយើងធ្វើនៅអកុសលវិបាកដោយកាយវិការចិត្តមានកាប់សម្លាប់លួចប្លន់ប្រព្រឹត្តទៅនៅក្នុងលោភៈទោសៈមោហៈទៅវាកើតទៅតាមនឹងទៅអ្នកដែលប្រព្រឹត្តទៅនៅក្នុងទោសៈខ្លាំងទៅធ្លាក់នរកអញ្ចឹងទៅប្រព្រឹត្តទៅនៅក្នុងលោភៈច្រើននោះវាទៅកើតប្រែអញ្ចឹងទៅប៉ុន្តែជួនកាលមិនទាន់បានមកប្រែទេវាទៅនរកសិនទៅអស់អំពីនរកបានមកកើតប្រែទៅជួនកាលទៅមានមោហៈខ្លាំងទៅវាទៅកើតពិភពនៃអតិរិឆានអញ្ចឹងទៅនឹងហើយដល់តែយើងមានអលោភៈអតោសៈអមោហៈនឹងទៅវាជាកុសលធម៌នឹងវាស្រាលស្ដើងអញ្ចឹងទៅវាកើតនៅមហាកុសលទៅកាមាវិចារកុសលទៅវាទៅកើតនៅសម្បត្តិមនុស្សសម្បត្តិទេវតា
6ឋានឋានណាមួយទៅបើយើងមាននៅរូបាវិចរៈកុសលទៅវិបាកនឹងវាតតែងទៅកើតព្រំអញ្ចឹងទៅព្រំទាំង16ឋានរូបព្រំនឹងទៅបើយើងមាននៅក្នុងអរូបឈានជារូបាវិចរៈកុសលទៅវាទៅកើតព្រំអត់រូបទៅអ្នកណាដែលទៅកើតមិនមែនរូបយើងអ្នកទៅកើតទេរូបយើងចោលនៅលើផែនដីដែលត្រូវដុតដុតត្រូវកប់ត្រូវនៅទីនេះទេនៅទីមនុស្សទេនឹងធាតុទាំង4ដែលត្រូវរលាយទៅនៅពេលដែលយើងដាច់ខ្យល់ស្រាប់ហើយទៅនឹងគឺវិបាកទេដែលទៅកើតថ្មីបើយើងធ្វើកុសលល្អទៅទៅកើតរូបថ្មីវាតតែងនៅរូបល្អសំលេងល្អអញ្ចឹងទៅសម្បត្តិយសបរិវារអីទៅសម្បត្តិមនុស្សសម្បត្តិទេវតាជាសម្បត្តិទឹកអីអញ្ចឹងទៅអញ្ចឹងគេយើងបញ្ជាក់មកវិញថាតើពេលដែលយើងនៅរស់គណៈចិត្តការរលត់ការរលត់នេះហើយនៅពេលដែលបែកកាយរំលែកខន្ធទៅវាអត់មានចិត្តណានឹងកើតនឹងរលត់ទៅទៀតទេគឺមាននៅកុសលវិបាកនឹងដែលជាអ្នកទៅបដិសន្ធិធៀបឧបមាទៅនៅក្នុងសេចក្តីប្រៀបធៀបអំពីស្គរនិងអន្លូងស្គរនិងអន្លូងនេះគឺស្គរដែលទីពីមានរាងស្គរមានស្បែកពីមានអីគ្រប់បែបយ៉ាងហើយទៅនឹងគឺយកអន្លូងទៅទូងឲ្យលន់ខ្លាំងលន់តិចឡើងនឹងសួរថាតើសំលេងនឹងវានៅនឹងស្គរនឹងឬក៏សំលេងទៅណាថាសំលេងនឹងគឺវាចេញទៅទីឆ្ងាយទៅចោលស្គរហ្នឹងហើយអានេះទៅចោលស្គរហ្នឹងហើយអាហ្នឹងជាបញ្ហាមួយនៃការទៅកើតទៀតហ្នឹងគឺវិបាករបស់កម្មអ្នកទៅកើតអញ្ចឹងសំលេងហ្នឹងមិនមែនស្គរទៅចូលទៅជាយើងគ្រប់គ្នាទេសំលេងទេអ្នកទៅកើតទៅចូលទៅជាយើងគ្រប់គ្នាយ៉ាងណាមិញចុតិនិងបដិសន្ធិក៏មានឧបមាយ៉ាងនោះដែរមួយទៀតព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងប្រៀបធៀបនៅក្នុងធញ្ញជាតិនឹងដូចជាប្រៀបធៀបទៅលើស្រូវពូជស្រូវដែលយើងបោះទៅលើផ្ទៃដីដែលមានជីជាតិហើយសួរថាតើមានអ្វីដែលជាអ្នកដុះឡើងទៅវិញមិនមែនគ្រាប់ស្រូវនឹងគឺជាអ្នកដុះទេគឺសម្បកស្រូវនេះវាឋិតនៅលើផ្ទៃផែនដីតែបដិសន្ធិគឺការកើតឡើងគឺជាពន្លកថ្មីឯណាបណ្ឌកថ្មីទេអញ្ចឹងទេសេចក្តីប្រៀបធៀបនេះខ្ញុំកណ្ដាលខ្ញុំបានចូលរួមដើម្បីឆ្លើយនៅបញ្ហាសំណួររបស់អស់លោកលោកស្រីដែលបានលើកនៅបញ្ហានេះប្រមាណប៉ុណ្ណេះក្នុងសំណួរទី1សំណួរទី2របស់ឧបាសិកានៅសហរដ្ឋបានសួរនិងឆ្ងល់អំពីការបប្រតិបត្តិដែលមានសំលេងពធព្រះអង្គពង្រៀននឹងអំពីការបដិបត្តិនឹងទៅបានបញ្ជាក់ថាតើតែមានការសរួមទៅកើតនៅសមាធិបានសេចក្តីស្ងប់រឿងធម៌សំដែងនេះខ្ញុំអនុមោទនាហើយអនុមោទនាពីចម្ងាយចំពោះសប្បុរសពុទ្ធបរិស័ទណាដែលបានស្ដាប់នៅខ្លឹមសារធម៌នឹងនេះបានហៅថាអ្នកស្ដាប់នេះបានហៅថាអ្នកចង់បាននៅសេចក្តីសុខដល់ខ្លួនបានទៅយេតាមីមាបងប្អូនខ្លះមិនទាន់បាននឹងតម្កល់ចិត្តទេច
ួនកាលស្ដាប់ស្ដាប់ទៅនឹងរອບឆ្នាំដែរប៉ុន្តែអត់មានសេចក្តីណាមួយដើម្បីនឹងតបមកវិញសួរថាតើនោះអាកន្លែងចន្លោះនោះធေါ်សំដែងចំណុចនេះវាយ៉ាងនេះយ៉ាងនោះគឺអត់មានទេបានន័យថាខ្ញុំកណាខ្ញុំមិនបន្ទោសអីទេគ្រាន់តែថាបានយល់ថាយើងមិនសូវបានពិនិត្យនៅក្នុងខ្លឹមធម៌ទេចឹងទេបានជាយើងនឹងជួនកាលវាអត់សង្ស័យហើយអត់សង្ស័យវាមាន2មួយគឺមានបញ្ញាបរិបូរហើយឆ្លងកាត់នៅអវិជ្ជារួចហើយអត់មានសង្ស័យទេមួយទៀតអត់សង្ស័យព្រោះអត់បានតាមដានស្រាប់មិនដឹងរកកន្លែងណាសួរព្រោះអត់ដឹងអានឹងគឺប៉ុណ្ណឹងហើយខ្ញុំក៏សូមសម្ដែងនៅការជ្រះថ្លាអនុមោទនានៃការស្ដាប់សូមឆ្លើយជូនទៅវិញថាវាជាការពិតហើយព្រះធម៌ដែលសម្ដែងនោះគឺត្រូវមានការសង្រួមទើបយើងប្រតិបត្តិធម៌បានហើយសង្រួមនឹងគឺយល់អំពីពាក្យថាសង្រួមទេយល់ពាក្យថាសង្រួមទេសង្រួមនឹងមិនមែនយើងអត់បាយទល់តឡើងឆ្អឹងជំនីដោយដែលព្រះពុទ្ធអង្គនៅពោធិសត្វធ្វើទុក្ករកិរិយាឈួរម៉ែទល់តែចង់ដាច់ខ្យល់ស្លាប់អីហ្នឹងមិនហៅថាសង្រួមមិនមែនអញ្ចឹងទេឃើញទេបុរាណយើងនឹកឃើញគំនូរហ្នឹងទៅនឹងទៅហៅថាព្រះសង្រួមអញ្ចឹងទេអ្នកដែលមិនយល់ខ្លះអូទល់តែសង្រួមហ្នឹងដូចថាអត់បាយធ្វើឲ្យទល់តែស្គមអញ្ចឹងបានហៅថាសង្រួមមិនមែនទេសង្រួមមួយម៉ាត់នេះសំដៅទៅលើការរវាំងព្រមស្ដាប់ឲ្យតន់ណាទេណារវាំងព្រមនៅភ្នែករវាំងព្រមនៅត្រចៀករវាំងព្រមនៅច្រមុះរវាំងព្រមនៅអណ្ដាតរវាំងព្រមនៅកាយនិងរវាំងព្រមនៅចិត្តរវាំងព្រមនឹងយ៉ាងម៉េចយើងជម្រាបជូនឲ្យបានជ្រាបថាចិត្តរបស់យើងដែលវាមានទីកន្លែងសម្រាប់ចេញចូលរបស់វាគឺទៅតាមទ្វារ5ទ្វារភ្នែកទ្វារត្រចៀកទ្វារច្រមុះទ្វារអណ្ដាតទ្វារកាយឃើញទេនេះចិត្តនេះវាចេញទៅហ្នឹងណាទ្វារកាយហើយនៅពេលណាដែលយើងមិនបានរវាំងចិត្តយើងមើលទៅឃើញគេសោមនុស្សទូមនុស្សដល់តែពេលយើងកន្តែភ្នែកអញអត់មានបដោយឲ្យចិត្តនឹងវាចេញទៅតាមនឹងទៅសោមនុស្សទូមនុស្សទេដូចជារឿងកៃឡាប្រដាល់យើងឃើញគេជ្រលមាន់និងយើងឃើញនៅលបែងលបាំផ្សេងផ្សេងកន្លែងណាគួរមិនគួរកន្លែងកាប់កន្លែងសម្លាប់កន្លែងអីនឹងគឺយើងមិនគួរនឹងបើកភ្នែកនឹងទៅទទួលយកចិត្តនឹងទៅទទួលទេអ្នកដែលមើលនៅរឿងប្រដាល់ផ្សេងផ្សេងខ្ញុំគ្រាន់តែលើកមកដើម្បីឲ្យយើងយល់អំពីការរវាំងចិត្តទេចង់និយាយថាយើងមើលយើងអត់ដឹងខ្លួននៅក្នុងការខុសនឹងត្រូវគឺវាចេះតែទៅហើយណាជួនកាលទៅហោបង្គោលក្រហមនិងបង្គោលសហោបង្គោលសនៅបង្គោលខៀវហោបង្គោលខៀវទឹកបង្គោលក្រហមហើយហោបង្គោលក្រហមនឹងដាក់មកជើងមកវិញយើងនេះជួនកាលទៅវាអត់ដឹងអីអ្នកដែលប្រតិបត្តិធរកាន់សិលវាទៅសោមនុស្សទៅមនុស្សអ្នកដែលឈ្នះគេទៅឯងសោមនុស្សទៅដល់អ្នកចាញ់ទៅជួនកាលទៅអ្នកដែលធ្លាប់ល្បីវាទៅជាចាញ់ទៅទៅមនុស្សទៅអញ្ចឹងទេយើងអត់បដោយចិត្តទេយើងរវាំងព្រមមិនសោមនុស្សទៅមនុស្សនៅក្នុងអារម្មណ៍ដែលចិញ្ចូលតាមភ្នែកតាមតិចក៏ដោយមិនសោមនុស្សមិនទៅមនុស្សក្នុងអារម្មណ៍នឹងឯងអញ្ចឹងគ្រប់ទ្វារទាំង5គឺមិនបណ្ដោយចិត្ត
ត្រង់មិនបណ្ដោយចិត្តនេះហើយគេហៅសង្វរៈពេលនេះសង្វរួមវាប្រៀបដូចជាគោនៅពេលណាដែលយើងមានគោមានទ្វារដែលសម្រាប់បច្ចេញគោណាចិត្តយើងដូចជាគោអញ្ចឹងយើងចេះតែបច្ចេញទៅតាមទ្វារទាំង5នឹងឲ្យបច្ចេញប្រសិទ្ធសាទៅអត់មានខ្សែអត់មានកន្លោះនៅពេលណាដែលយើងចង់បញ្ចូលមកក្រោលវិញយើងងាយទេងាយគៀងវាទេជួនកាលខ្លះវលងទៅតាមព្រៃជ្រៅតូចធំទៅទៅងាយទៅរកអីវាអញ្ចឹងទេគេមានខ្សែមានកន្លោះចងទៅយ៉ាងណាមិញសង្វរៈធរការសង្រួមនៅក្នុងឥន្ទ្រីនេះសង្រួមនេះអានឹងគឺសង្រួមរបៀបហ្នឹងឥឡូវនឹងចូលមកដល់ការងារផ្ទាល់ហើយថាមើលកូនមើលចៅផងហើយធ្វើការមានម៉ោងកំណត់ម៉ោង7ចូលម៉ោង11ចេញម៉ោង2ចូលម៉ោង5ចេញទៅធ្វើអ្វីទៅដាំបាយផងស្លផងនិងបើផ្នែកខាងប្រុសអីបើកឡានផងអីផងចាំមានទោះអីទៀតអត់មានទោះអីទេណានឹងអត់មានទោះអីទេយើងធ្វើកិច្ចការទៅដាំស្លអីហ្នឹងក៏ប៉ុន្តែចិត្តយើងហ្នឹងគឺយើងរវាំងអញ្ចឹងទៅរវាំងអញ្ចឹងទៅក្នុងភ្នែកតិចច្រមុះអណ្ដាតកាយអីហ្នឹងទៅរវាំងហ្នឹងទៅវាបាននៅការសង្រួមហើយដល់ការសង្រួមចិត្តយើងវាអត់ប្រហេតអត់ប្រហេតរហូតវាអត់ក្តៅវាអត់តិចហ្នឹងទៅវានៅស្មើធម្មតាទៅនៅពេលដែលយើងចម្រើនទៅបាននេះទៀតបានហ្នឹងអញ្ចឹងដេកដើរឈរអង្គុយរៀនសន្សំទីនេះសន្សំឥឡូវដើម្បីសង្រួមចិត្តរកវិធីណាទៀតថាមិនបាច់ចាំអីច្រើនទេឥឡូវនឹងភ្នែកក្តីនៅពេលដែលយើងហើយពីការងារមកយើងបាត់ភ្នែករបស់យើងទៅអង្គុយនៅលើឡានក៏ដោយអង្គុយនៅលើកប៉ាល់ហោះកប៉ាល់ហើរក៏ដោយនៅទីណាក៏ដោយឲ្យតែរៀងសម្រាប់បន្តិចទៅយើងដកដង្ហើមតាមដានវាទៅចិត្តយើងវាអត់ចេញទៅសល់មនុស្សទូមនុស្សទេចិត្តវាមករវាំងព្រមនឹងខ្យល់នឹងហៅថាសង្រួមអីមិនយូរប្រហែលនឹងកើតធន់ទេទៀតណានឹងកើតហើយនឹងអាចសម្រេចបានហើយនឹងបញ្ហាដែលខ្ញុំកណ្ដាលខ្ញុំចូលរួមឆ្លើយនៅបញ្ហាសំណួរមានប្រមាណប៉ុណ្ណេះហើយក៏សូមម្ចាស់សំណួរទាំងអស់លោកយកទៅពិចារណាទៅហើយនឹងមានកិច្ចការបញ្ជាក់នៅសេចក្តីយ៉ាងណាយ៉ាងណាអំពីសំណាក់ព្រះអង្គគ្រូនៅខាងក្រោយនឹងសូមអនុមោទនាពីចម្ងាយទៀតអនុមោទនាជាបន្តនេះខ្ញុំគណៈអាត្មានឹងចូលរួមចំណែកក្នុងធម្មទានក៏ដូចជាដោះស្រាយបញ្ហាសំណួរពុទ្ធបរិស័ទដែលបានសាកសួរតេតិនទៅលើចុតិបដិសន្ធិអញ្ចឹងយើងត្រូវស្គាល់ពាក្យទាំងពីរម៉ាត់នឹងសិនទៅហើយយើងនឹងបានយល់អំពីអត្តន័យពាក្យថាចុតិគឺមានន័យថាឃ្លាតចាកណាឬក៏យើងហៅថាបែកធ្លាយពាក្យខ្មែរយើងចុតិគឺឃ្លាតចាកដល់បដិសន្ធិគឺមានន័យថាការកើតឡើងឬក៏ការតាំងឡើងណាបដិសន្ធិអញ្ចឹងយើងនិយាយគួបគ្នាថាចុតិបដិសន្ធិមានន័យថា
គឺការបែកធ្លាយនិងការកើតឡើងបែកធ្លាយហើយកើតឡើងឬក៏យើងប្រើពាក្យមួយម៉ាត់ទៀតថាកើតរលត់ឬក៏រលត់ហើយកើតចុតិបដិសន្ធិអញ្ចឹងសំណួរសត្វឆាធម្មាពុទ្ធាដែលគាត់បានសួរហ្នឹងក៏គាត់ហាក់ដូចជាគាត់បានយល់ខ្លះដែរប៉ុន្តែគាត់មិនច្បាស់គាត់សួរបញ្ជាក់ព្រោះគាត់ថាតាមគាត់ដឹងពីចិត្តនេះវាកើតហើយវារលត់ទៅហើយមួយទៀតរូបរាងកាយដែលវាបែកធ្លាយទៅហើយវាសម្គាល់ទៅលើចិត្តនោះក៏វាបែកធ្លាយទៅដែរចុះមានអ្វីទៅកើតទៀតដោយការលើកឡើងរបស់គ្រូតាមានសតុមបាញ់មិញມັນជាខុសអីទេអាចយល់បានខ្លះហើយចំណុចហ្នឹងគាត់នៅបញ្ជាក់បន្ថែមខ្លះខ្លះពីលើបញ្ហាសំណួរហ្នឹងនៅពេលដែលយើងបានលើបញ្ហាសំណួរហ្នឹងក៏យើងអាចឆ្ងល់ដែរយើងឆ្ងល់ថាហេតុអីមនុស្សស្លាប់ទៅហើយរូបរាងកាយត្រូវគេដុតឬក៏ត្រូវគេបូជាតើបានអ្វីទៅកើតទៀតនៅក្នុងន័យធម៌បើយើងនិយាយពីមច្ឆាទិដ្ឋិឬក៏ដែលយើងប្រពន្ធឡើងចំពោះទិដ្ឋិពីរប្រការព្រះសម្មាសម្ពុទ្ធលោកពោលថាបើកាលណាយើងប្រកាន់នូវទិដ្ឋិថាសត្វទាំងឡាយស្លាប់ទៅទៀងតែនឹងកើតទៀតលោកថាហ្នឹងគឺមច្ឆាទិដ្ឋិបើយើងកំណត់ថាសត្វទាំងឡាយស្លាប់ទៅសូន្យគ្មានអ្វីកើតទៀតទេក៏មច្ឆាទិដ្ឋិណាអញ្ចឹងយល់យ៉ាងម៉េចទៅដើម្បីឲ្យត្រូវណាយល់យ៉ាងម៉េចទៅឲ្យត្រូវណាឲ្យត្រូវជាសម្មាទិដ្ឋិអូដើម្បីយល់នឹងត្រូវក្នុងទិដ្ឋិនេះព្រះសម្មាសម្ពុទ្ធលោកឲ្យយើងប្រកាន់ភ្ជាប់ទៅលើវិបាកនៅក្នុងបរមត្ថដែលយើងហៅថាអភិធម្មថាវិបាកឬក៏ហៅថាវិបាកៈយើងហៅថាវិបាកនោះវិបាកៈហ្នឹងគឺដើរតួបដិសន្ធិណាបដិសន្ធិកាលដែលកើតឡើងអញ្ចឹងអ្វីទៅកើតទៀតថាវិបាកអ្វីទៅវិបាកវិបាកគឺជាផលផលនៃកម្មជាកុសលនិងអកុសលអញ្ចឹងបាននៅក្នុងន័យធម៌ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសម្ដែងវែកញែកក៏ដូចជាធ្វើការបច្ឆាវិសជ្ជនាបកស្រាយនៅក្នុងបញ្ហាដែលបរិស័ទដែលមានចម្ងល់នៅក្នុងធម៌ហ្នឹងព្រោះក្នុងសាសនាឬក៏លទ្ធិរបស់ព្រហ្មញ្ញសាសនាឬក៏លទ្ធិនៃសាសនាគ្រឹះជាដើមឬក៏សាសនាមួយចំនួនទៀតគេប្រកាន់មាំថាសត្វលោកទាំងអស់កើតឡើងព្រោះអាស្រ័យព្រះគេជាអ្នកបងបង្កើតនេះជាលទ្ធិរបស់សាសនាដូចជាព្រះព្រហ្មអញ្ចឹងសាសនាអ៊ីស្សាសនាហិណ្ឌូនេះសាសនាហិណ្ឌូដែលយើងហៅថាព្រហ្មញ្ញសាសនានោះគឺគេប្រកាន់ថាព្រះគេមាន3ជាធំជាប្រធាននៅក្នុងសាសនាព្រហ្មមានព្រះព្រហ្មមានព្រះអ៊ីសូហៅថាព្រះវិស្ណុនោះព្រះនរាយធំទាំង3ហ្នឹងគេជាប្រធាននៃសាសនានៃលទ្ធិហិណ្ឌូហើយគេថាព្រះព្រហ្មហ្នឹងគឺជាអ្នកបង្កើតនៅទឹកដីណាបង្កើតទឹកដីព្រះឥសូរឬក៏នៃខ្លះថាព្រះវិស្ណុជាអ្នកបង្កើតសត្វលោកណាព្រះវិស្ណុនេះ
ដែលមានព្រះព្រះម៉ែអោម៉ាគេហ្នឹងជាមួយព្រះព្រះអ៊ីសូហ្នឹងគេថាជាអ្នកបង្កើតសัตว์លោកជាអ្នកផលិតសัตว์លោកហើយព្រះនរាយដែលមានដៃ6អាហ្នឹងគេហៅថាព្រះចម្បាំងព្រះចម្បាំងវាណាឃើញដៃកាន់សត្រាវុធផ្សេងផ្សេងមានដាវមានលំពែងមានកងចក្រមានអសេរពឹសអីផ្សេងផ្សេងហ្នឹងដៃ6ហ្នឹងគេហៅថាព្រះនរាយណាឥណ្ឌាគេហៅនារាយណារាយណាព្រះនារាយខ្លាប់មើលហឹងទេយាយមានពាក្យគេប្រើពាក្យហ្នឹងទេនារាយនារាយនេះគេលើកដៃឆ្វាយអង្គមណានារាយនារាយយើងហៅនរាយណាឥណ្ឌាគេហៅនារាយនារាយព្រះនារាយណាព្រះវិស្ណុវិស្ណុកាគេណាអញ្ចឹងយើងហៅក្នុងន័យហ្នឹងអ្ហ៎ព្រះនរាយគឺព្រះបំផ្លាញលោកក្នុងន័យក្បួនច្បាប់គេនិយាយអញ្ចឹងណាព្រះនរាយគេហៅថាព្រះបំផ្លាញព្រះព្រំជាអ្នកបង្កើតទឹកដីធម្មជាតិដល់ព្រះអេសូបង្កើតសត្វលោកឲ្យរស់នៅលើដែនដីដល់ព្រះនរាយជាព្រះបំផ្លាញសត្វលោកទៅវិញលទ្ធិក្នុងព្រហ្មញ្ញអាអាត្មាធ្លាប់ស្ដាប់វិសុឬសាសនាគ្រឹះគេបរិយាយអំពីធម៌របស់គេអាព្រះកម្ពីគេណាកម្ពីបិទគេគេថាព្រះយេស៊ូហ្នឹងក៏ជាព្រះបង្កើតសត្វលោកដែរណាគេថាអញ្ចឹងគេថាព្រះគេជាអ្នកបង្កើតសត្វលោកហើយព្រះណាក៏តាំងខ្លួនថាជាអ្នកបង្កើតលោកចុះណាបង្កើតព្រះកែងព្រះយេស៊ូហ្នឹងកែងគេបង្កើតមកដែរហើយមានឪពុកមានម្ដាយដែរហើយណាហើយបើនិយាយពីគ្រឹះសាសនាបច្ចុប្បន្ននេះវា2018ណា2018ឆ្នាំហើយពុទ្ធសាសនា2561ឆ្នាំលើសព្រហ្មញ្ញសាសនាប៉ុន្មានឆ្នាំណាប្រហែលឆ្នាំដល់លើ2561ដល់2008ទៅឃើញណាអា54អី54ឆ្នាំអីណាណែហ៎ណា54ឆ្នាំអញ្ចឹងយើងគិតមើលពុទ្ធសាសនាកើតមុនគ្រឹះសាសនាទៅទៀតប៉ុន្តែដូចជាមិនឃើញកម្ពីពុទ្ធសម្ដែងថាពុទ្ធព្រះអង្គបង្កើតសត្វលោកដូចអត់មែននិយាយហើយក៏មិនឃើញថាពុទ្ធព្រះអង្គជាអ្នកឲ្យសុខឲ្យទុក្ខសត្វលោកក៏ដូចអត់មានដូចអត់មានទេពុទ្ធសាសនាក្នុងន័យពុទ្ធព្រះអង្គលោកសម្ដែងព្រះអង្គគ្រាន់តែជាអ្នកដើរទួបង្ហាញផ្លូវប្រាប់ផ្លូវល្អផ្លូវអាក្រក់ផ្លូវសុខផ្លូវចម្រើនអញ្ចឹងបានមានភាសាបាលីក្នុងពុទ្ធិកាព្រះអង្គសម្ដែងថាតមមហេហិកច្ចមាតពាំងអខាថារោតថាកតាណែ
ព្រះសម្មាសម្ពុទ្ធទាំងឡាយព្រះអង្គត្រាស់ដឹងឡើងឯងព្រះអង្គគ្រាន់តែជានាយសារថីជាអ្នកបង្ហាញផ្លូវជាអ្នកនាំផ្លូវឬក៏ជាអ្នកចង្អុលប្រាប់ទិសដៅដល់សពសัตว์ដល់បរិសัตว์ថាផ្លូវនេះជាផ្លូវល្អផ្លូវនេះជាផ្លូវអាក្រក់ឬក៏យើងថាផ្លូវនេះជាផ្លូវចម្រើនផ្លូវនេះជាផ្លូវវិនាសអញ្ចឹងផ្លូវណាដែលចម្រើនគប្បីធ្វើទៅដើរទៅគប្បីដើរទៅតាមផ្លូវល្អផ្លូវណាអាក្រក់គប្បីដើរវៀងដើរជាអ្នកកុំដើរក្នុងផ្លូវអាក្រក់សុខនឹងទុក្ខគឺអាស្រ័យទៅលើខ្លួនយើងជាអ្នកសំសម្រេចមិនមែនព្រះឲ្យសុខឲ្យទុក្ខនេះលទ្ធិពុទ្ធសាសនាអញ្ចឹងបានទ្រឹស្ដីពុទ្ធសាសនាសំដែងពីកម្មផលធ្វើល្អខ្លួនឯងបានល្អខ្លួនឯងធ្វើអាក្រក់ខ្លួនឯងបានអាក្រក់ខ្លួនឯងកម្មអ្នកណាធ្វើអ្នកនឹងទទួលកម្មនោះគឺជាអំពើកើតឡើងពីទង្វើដែលយើងធ្វើយើងធ្វើល្អវាល្អខ្លួនយើងយើងធ្វើអាក្រក់ក៏អាក្រក់ខ្លួនយើងមិនព្រះឯណាមកអាក្រក់ជាមួយយើងព្រះអង្គគ្រាន់តែជាអ្នកត្រាស់ដឹងបង្ហាញនូវការពិតឲ្យយើងដឹងយើងមិនដឹងឬអត់យើងធ្វើមិនធ្វើជារឿងរបស់យើងដល់ពុទ្ធហាមមិនឲ្យធ្វើអំពើបាបទាំងពួងឲ្យយើងនាំគ្នាធ្វើសេចក្តីល្អទាំងពួងឲ្យយើងជម្រះចិត្តស្អាតបរិសុទ្ធលះបង់ចិត្តសៅមងលះបង់ការចំណែនការឈ្នានីការគុំគួនការព្យាបាទយល់ឃើញត្រង់ត្រូវតាមផ្លូវល្អបងនាំយើងទៅអញ្ចឹងប្រាប់យើងអញ្ចឹងប៉ុន្តែត្រង់ថាធ្វើល្អមិនធ្វើរឿងរបស់យើងមិនរឿងព្រះឯណាអញ្ចឹងឯងមិនរឿងព្រះឲ្យសក់ឲ្យຕົកយើងឯណាណែលទ្ធិពុទ្ធសាសនាមានថាអ្នកឯងឃ្លានបាយស៊ីទៅឆ្អែតទៅបាត់ឃ្លានហើយអ្នកឯងខំប្រឹងរទៅកំប្រព្រឹត្តអបាយមុខទៅវាបានសុខចម្រើនអ្នកឯងល្ងងខំរៀនទៅចេះបើអ្នកឯងខ្ជិលមិនចេះណាការខំប្រឹងសិក្សារៀនសូត្រវាជាកម្មដល់តែបានការចេះដឹងវាជាផលឃើញទេទ្រឹស្ដីកម្មផលព្រះនៅហ្នឹងมันខ្ជិលมันច្អោខំព្យាយាមធ្វើការងាររកស៊ីมันប្រឹងខំប្រឹងប្រែងมันប្រព្រឹត្តគ្រឿងអបាយមុខអាហ្នឹងវាជាកម្មដល់តែបានផលបានសុខបានចម្រើនបានទ្រព្យគេទេអានេះជាទ្រឹស្ដីពិតប្រកបសច្ចភាពរបស់ព្រះអត់មែនព្រះឲ្យសុខឲ្យទុក្ខយើងទេពុទ្ធនេះជាទ្រឹស្ដីក្នុងពុទ្ធសាសនាអឥឡូវនិយាយថាអ្នកណាទីណាបកើតសត្វលោកបើទ្រឹស្ដីពុទ្ធសាសនាអត់មាននិយាយចឹងទេឥឡូវលទ្ធិអ្នកណាហ្នឹងយើងមិននិយាយយើងស្តុបទុកមិននិយាយយើងនិយាយរឿងពុទ្ធសាសនាពពុទ្ធបងលោកសម្ដែងថាសត្វលោកទាំងឡាយកើតឡើងព្រោះអាស្រ័យសង្ខារធរណាសង្ខារធរជាអ្នកតតែងនេះគូតាលើកឡើងជាហេតុមិញហើយបញ្ញាពីសង្ខាអបញ្ញាពីសង្ខានឹងថែមួយទៀតមកគឺអនេញជាពីសង្ខាណាសត្វលោកទាំងឡាយកើតឡើងព្រោះអាស្រ័យកម្មជាបច្ច័យកម្មជាបច្ច័យអញ្ចឹងបានក្នុងបរមត្តលោកថាបដិសន្ធិដែលកើតឡើងព្រោះអាស្រ័យវិបាកណាតួវិបាកនេះវិបាកបដិសន្ធិដែលកើតឡើងពីកម្មជាកុសលនិងអកុសលណាអំពើបុណ្យអំពើបាបដែលខ្លួនបានសន្សំអានេះជាពិសង្ខាសំដៅទៅលើអរូបាវចរៈកុសលដែលចិត្តដែលសន្សំរបស់សត្វអញ្ចឹងកើតឡើងអាស្រ័យអញ្ចឹងបានសត្វដែលកើតឡើងដំបូងមកនេះណាកើតឡើងដំបូងមកអាស្រ័យអីតាមផតកម្មយើងមិននិទានពីរឿងព្រំមែនទេយាយនិទានពីរឿងព្រំតាមផតកម្មថាព្រំអស់អាយុពីឋានព្រំមកបដិស្ថាននៅឋានមនុស្សលោកយើងដែលកកើតដែនដីតពោ
ឲ្យមកនេះក៏នាំគ្នាបរិភោគកមផែនដីនេះអស់ពលឺហោះលេងកើតលេងអីមកបានមកទៅជាមនុស្សធម្មតារហូតដល់អស់អីបរិភោគតាំងពីវរបទិលតាវរបទិលតាហ្នឹងគឺក្នុងកាពីហ្នឹងសម្ដែងថាជាវរមួយដែលគ្រាន់តែកាត់មកដូចប្រហែលយើងប្រៀបដូចជាអាវរទឹកយើងអីណានិយាយស្គាល់ដែរវរទឹកហ្នឹងកាត់មកវាហូរទឹកបើផឹកអាវរបទិលតាហ្នឹងដូចរសជាតិដូចជាបបរដូចជាអាហារកាត់មកចិញ្ចក់បើទៅរសធម្មតាអស់ពីហ្នឹងទៅក៏កើតមកអស់អាហ្នឹងទៅទៀតមកបានមកកើតស្រូវសលៃដល់កើតស្រូវសលៃនេះអាលោភៈតណ្ហាវាជាតកើតឡើងច្រើនខ្ជិលអារោគខ្ជិលកើតឡើងព្រោះទៅបេះស្រាប់ទៅដកយកមកស្រូវសលៃទុកស៊ីម្ដងមួយអាទិត្យនេះអាទៅមួយថ្ងៃហ្នឹងយូរយូរខ្ជិលដល់តែម្នាក់ឧបថាបរមាណនៃការផ្គត់ផ្គង់ក្នុងមួយថ្ងៃបានត្រឹមតែ100គ្រួសារចឹងចុះហើយដល់តែយើងវាទៅយកលើសចំនួនហ្នឹងវាមានអីផ្គត់ផ្គង់មកគ្រប់អាស្រូវហ្នឹងវាដោះមិនទាន់ដល់អញ្ចឹងវាអស់ចុះម្នាក់វាលោភលន់យកម្នាក់មួយអាទិត្យម្នាក់មួយអាទិត្យអាត្រូវមួយថ្ងៃវាត្រូវតែយកយើងទៅដកម្ដងមួយអាទិត្យតែយកម្ដងមួយអាទិត្យដល់វាអស់ស្រូវលែងកើតចាប់ដើមទៅស្រូវខ្លួនឯងម្ដងគេទេចាំមនុស្សយើងនេះវាកើតឡើងចាតណ្ហានេះវាជាបច្ច័យនៃអកុសលគេទេដល់កើតស្រូវសលៃហ្នឹងចាប់ដើមធ្វើស្រូវម្ដងនេះកើតឡើងធ្វើស្រូវអាហ្នឹងហើយដឹងណាអញ្ចឹងបានយើងពោលថាព្រំហ្នឹងកើតទៅជាព្រំដោយសារអីថាដោយសារអនេញជាពិសង្ខារហ្នឹងឯងការចម្រើននៃឈានចិត្តឲ្យកើតឡើងដល់អំណាចនៃរូបឈានបានតកើតក្នុងព្រំដល់អស់បន់ពីព្រំនោះមកបានបកើតក្នុងឋានមនុស្សជាសត្វលោកមនុស្សឋានកដាលនេះវិញអញ្ចឹងបានលទ្ធិព្រំមាញ់គេប្រកាន់មមត្រង់ហ្នឹងគេថាព្រះព្រំជាអ្នកបកើតសត្វលោកព្រោះតាមពិតមិនមែនព្រះព្រំនឹងជាអ្នកបកើតសត្វលោកឯណាគឺសក្តីពិតគឺជាតួកម្មជាអ្នកតតែងបដិសន្ធិឲ្យកើតឡើងនេះល្អអក្រក់នេះអាហ្នឹងរឿងហ្នឹងអញ្ចឹងសត្វលោកដែលកើតឡើងអត់មានអ្នកណាជាអ្នកបង្កើតឲ្យទេគឺសង្ខារជាអ្នកបង្កើតណាសង្ខារជាបន់ជាបាបជាអ្នកបង្កើតសត្វលោកឲ្យល្អឲ្យអាក្រក់អញ្ចឹងមិនកម្មទាំងឡាយវាចែកសត្វឲ្យថោកទាបថ្លៃថ្នូរគេទេកម្មំសត្វទេវិភាចតិយៈទីទាំងហើយណបណៃតតាយៈសត្វទាំងឡាយថោកទាបបណិតថ្លៃថ្លាស្ពងពោះថោកទាបល្អអាក្រក់ហ្នឹងអាស្រ័យទៅលើកម្មជាអ្នកឲ្យផលណាអ្នកខ្លះកើតមកល្អអ្នកខ្លះកើតមករូបអាក្រក់អ្នកខ្លះកើតមកក្នុងកំណើតខ្វិនខ្វងខ្លះកើតមកពេញរូបពេញរាងខ្លះកើតមកមានឋានៈមានបនស័កមានតកូលពងពោះខ្លះកើតមកក្នុងតកូលថោកទាបណាតកូលពៀលអាក្រក់ប្រៃផ្សាយចឹងទៅអាហ្នឹងវាអាស្រ័យលើកម្មវាជាអ្នកចាត់ចែងចឹងជាហេតុអោះខ្លះកាត់មកមិនគ្រប់លក្ខណៈអីចឹងទៅវាមានច្រើនកម្មហ្នឹងហើយអ្នកណាចង់អាក្រក់យើងមើលគ្រប់គ្នាក្នុងពិភពលោកនេះមនុស្សសលោកយើងនេះសួរថាអ្នកណាចង់អាក្រក់គ្មានទេវាអត់មានទេអ្នកចង់អាក្រក់នោះចង់តែល្អទាំងអស់ប៉ុន្តែមនុស្សវាមិនបានល្អដូចចិត្តឯណាកើតមកកំណើតនឹងវាបដិសន្ធិមកយ៉ាងណាគឺយ៉ាងដល់ហើយ
គាត់ថាកែខៃសបកកាយខាងក្រៅផាត់ក្រែមលាបម្សៅណាគាត់ថាកែសម្ផស្សឲ្យស្បែករលោងស្អាតអីទៅប៉ុណ្ណឹងប៉ុន្តែរឿងថាកែថាហោឯងនឹងខ្វិនជើងឲ្យកែឲ្យជើងល្អដូចគេមិនបានហើយឯងខ្វាក់ភ្នែកតកែឲ្យភ្នែកភ្លឺមិនបានអត់ទេអានេះបានថាជាសច្ចភាពរបស់កម្មអញ្ចឹងហ៎យាយអូឯងកើតមកកតាញ់តែ1ម៉ែត្រអីចឹងឬក៏កន្លះម៉ែត្រអីចឹងទៅកើតឲ្យចង់ទៅបលូតឲ្យ1ម៉ែត្រ7ម៉ែត្រ8ដូចគេបានទេអាលោកិនទៅប៉ែទៅក៏មិនបានដែរអានេះវាជាសច្ចភាពរបស់កម្មអញ្ចឹងហ៎យាយដូចតាលោតោហើយគេអីនោះចូលប្លែងគេដើមឡើងតែភ្លឺខ្សែមួយទេទេហើយសួរថាគាត់ចង់អញ្ចឹងអត់ទេថាវាមានចង់អញ្ចឹងអីប៉ុណ្ណានេះហើយវាជាតួកម្មវាតាក់តែងមកអបញ្ញាពិសង្ខៈអឃើញក្នុងពិភពលោកខ្លះប្រទេសខ្លះឃើញមនុស្សខ្លះកើតមកខ្លួនជាប់គ្នាមានស្លាប់ឃើញទេជាប់គ្នាមានមានជុងកើក្បាលក្បាលជាប់គ្នាម្ខាងម្ខាងដៃពីរជើងពីរខ្លះអត់ទេណាខ្លួនជាប់គ្នាហ្មងក្បាលពីរប៉ុន្តែអាដងខ្លួននឹងជាប់គ្នាហ្មងអត់មានជើងទេអាត្មាធ្លាប់ឃើញក្នុងគេបង្ហោះតាមអ៊ីនធឺណិតណាឃើញវេទនាហើយខ្លះឃើញកើតមកស្អាតតែដៃអត់មានហើយខ្លះទៀតអត់ទាំងដៃអត់ទាំងជើងមានតែខ្លួនមានតែក្បាលធម្មតាគេទេសួរថាអ្នកណាឲ្យអញ្ចឹងកម្មនេះអានេះវាជាសច្ចភាពរបស់កម្មណាដែលវាតាក់តែអញ្ចឹងអាហ្នឹងហៅថាអបញ្ញាពិសង្ខាសង្ខាជាបាបវាឲ្យផលអញ្ចឹងហើយអាហ្នឹងទោសអីទោសបាណាអញ្ចឹងហ៎បាណាទេបាបការប្រព្រឹត្តបាណាបៀតបៀនសត្វណាអាហ្នឹងវាកើតឡើងទោសអកុសលកម្មអញ្ចឹងហើយសរុបន័យមកថាសត្វលោកនេះវាមិនមានអ្នកណាជាអ្នកតាក់តែងឲ្យទេមិនមានព្រះឲ្យសុខឲ្យទុក្ខទេចុះព្រះហ្នឹងក៏អកតេមែនអ្នកថាបកើតសត្វលោកហ្នឹងចុះបកើតអាខ្លះក៏បកើតអាខ្លះល្អព្រះហ្នឹងបកើតវាមិនឲ្យល្អទាំងអស់ទៅចាំបាច់មានអ្នកអក្រក់អ្នកកអ្នកថ្លង់អ្នកខ្វិនអ្នកខ្វង់អ្នកមានអ្នកក្រអ្នកពោះអ្នកទៀបធ្វើអីអញ្ចឹងហ៎យាយប៉ុន្តែវាមិនអាចទៅរួចទេអញ្ចឹងហើយបានទ្រឹស្ដីក្នុងពុទ្ធសាសនាគឺព្រះអង្គសម្ដែងទ្រឹស្ដីកម្មផលទ្រឹស្ដីកម្មផលរបស់សត្វឥឡូវនិយាយអំពីអ្វីទៅកើតទៀតថាកម្មនឹងហើយជាអ្នកដើរតួទៅកើតណាដូចប្រៀបអំពីធញ្ញជាតិគឺក្របស្រូវសួរថាស្រូវនេះស្រូវកើតមកពីណាណាយាយយើងឆ្លើយងាយមកថាស្រូវកើតពីពូជស្រូវអញ្ចឹងហ៎ហាហើយស្រូវកើតពីណានេះនិយាយប្រាប់ទោះយ៉ាងម៉េចយ៉ាងណាបានកើតស្រូវណានិយាយណាស់ធ្វើយ៉ាងណាបានកើតស្រូវយើងអ្នកធ្វើស្រូវធ្វើម៉េចបានស្រូវស្រូវវាដោះមកវាហេតុអីថាវាមានមុនធ្វើស្រូវស្អាមានពូជសកួរຕົកហើយអញ្ចឹងវាកើតពីក្របពូជរបស់ស្រូវហ្នឹងហើយដល់វាដោះឡើងទៅជាស្រូវចាពូជចាស់ហ្នឹងទៅណាពាក្យយើងហៅថាសកសល់តែអង្កាមសល់តែសបកដោះឡើងថ្មីចេញជាមែកជាធាងជាផ្កាជាគូផ្លែស្រូវឃើញទេហើយចាពូជចាស់ហ្នឹងទៅណា
ពូចាស់ហ្នឹងវាលាយបាត់ហើយដោះឡើងមកថ្មីនេះអត្រង់ណាប្រពន្ធលោកប្រៀបថាការចកតេបដិសន្ធិរបស់សត្វដូចគ្នាអញ្ចឹងដូចគ្នាអញ្ចឹងឥឡូវយើងនិយាយដូចយើងដេកដេកលួយមិនទៅយល់សពទៅឃើញស្អីឯណាឯណីអញ្ចឹងហ៎ហើយចំកាយនៅដេកនេះសមមិនវាទៅឃើញស្អីផ្សេងឯណាឯណីនោះកាយនៅដេកនឹងក្រែនេះអាហ្នឹងហើយគេហៅថាចុតិទៅពាក្យខ្មែរយើងនិយាយមនុស្សតន់ស្លាប់គេហៅថាផ្លឹកណាឬក៏ការយល់សបិនទៅនេះវាទៅឃើញដល់អំណាចអីវិបាកហ្នឹងឯងកម្មហ្នឹងណាដូចអ្នកខ្លាអញ្ចឹងណាវិបាកការសន្សំចិត្តក្នុងបច្ចុប្បន្ននេះអាកំពុងតែរស់នៅហ្នឹងណាសន្សំចិត្តជាមួយអារម្មណ៍ស្អីផ្សេងផ្សេងគិតអីផ្សេងផ្សេងអាហ្នឹងឯងវាជាទួកម្មដល់តាដេកយល់សពមកវិបាកហ្នឹងវាតាក់តែងទៅដូចអ្នកចាក់កតុយលេអញ្ចឹងណាយល់ណាថ្ងៃណាក៏ផ្ចង់អារម្មណ៍ចិញ្ចលេខនេះចិញ្ចលេខនោះថ្ងៃណាក៏យល់សពនេះអ្នកសម្បោយល់សពជាងគេពួកអ្នកចាក់កតុយលេចាក់ឆ្នោតហ្នឹងអញ្ចឹងហីយាយថាព្រលឹមឡើងជួបគ្នាឯងហើយចិញ្ចលេខអីថ្ងៃហ្នឹងយប់មិញយល់សពឃើញនេះយល់សពឃើញនោះកាត់ដែរកាត់ដេកកាត់ខ្ទង់អញ្ចឹងហីយាយហើយបកាយយល់សពមែននេះអាហ្នឹងឯងវាជាវិបាកសន្សំចិត្តហ្នឹងណាគេហៅថាជីវ័នចិត្តហ្នឹងសន្សំតែអាលេខឆ្នោតតែអាកតុយលេខហ្នឹងមែនទេដល់អញ្ចឹងដល់ដេកយល់សពរវើរវាឃើញលេខនេះឃើញលេខនោះអាហ្នឹងវាជាទូវិបាកជាទូផលនៃការសន្សំចិត្តសន្សំអារម្មណ៍នេះយ៉ាងណាការទៅបដិសន្ធិតើកើតទៀតក៏ដូចគ្នាអញ្ចឹងដែរណាណាតើកើតទៀតហ្នឹងរូបរាងកាយនេះវាបែកធ្លីទៅហើយប៉ុន្តែនេះវិបាកគឺផលនៃកម្មដែលយើងបានសាងហ្នឹងអញ្ចឹងបាននៅពេលដែលចុតេបដិសន្ធិកើតវាចែកចេញជា2ក្នុងពេលហ្នឹងសម្រាប់បុថុជនណានៅពេលហ្នឹងដែលយើងចុតេទៅហើយកម្មជាបញ្ញាពិសង្ខានៅពេលណាដែលឃ្លាតចាកពីអត្តភាពនេះទៅវិបាកបដិសន្ធិវិញ្ញាណនេះទៅបដិសន្ធិនៅសុគតិភពកើតក្នុងភពទេវលោកតើកើតជាទេវតាសុគតិភពសំដៅទៅលើភពល្អទេវតាទាំង6ជាន់ហ្នឹងទៅឬក៏តកើតជាព្រំហ្នឹងទៅដល់អំណាចនៃកុសលវិបាកដែលខ្លួនបានសន្សំហ្នឹងបើសិនជារស់នៅសាងតែអំពើបាបជីវណ្ណចិត្តហ្នឹងវាជាប់តកម្មពីវរិយដល់តចុតិឃ្លាតអំពីអត្តភាពហ្នឹងទៅអាអំពើបាបនេះអកុសលកម្មវានាំនៅវិបាកបដិសន្ធិហ្នឹងវិញ្ញាណទៅបដិសន្ធិក្នុងទីទុគតិភពឯតើទុគតិភពនរោប្រែតសរកាយតេរឆានណែឃើញទេដល់អំណាចនៃអកុសលវិបាកដែលបានសន្សំណែដែលបានសន្សំដែលបានប្រព្រឹត្តនេះអញ្ចឹងដែលទៅបដិសន្ធិហ្នឹងគឺដល់អំណាចនៃអកុសលវិបាកនិងកុសលវិបាកហ្នឹងជាគ្រឿងតាក់តែងទៅអញ្ចឹងបានគេប្រយ័ត្នរស់នៅហ្នឹងមិនត្រូវមានសេចក្តីប្រមាទអានេះហើយជាការដែលទៅការទៀតយ៉ាងណារូបរាងកាយដេកបាយធ្លាយទៅហើយវិញ្ញាណក្នុងបច្ចុប្បន្ននេះក៏បាយធ្លាយទៅហើយដុះឡើងបដិសន្ធិកាលថ្មីកើតឡើងវិញ្ញាណកើតឡើងទៅតែចាប់ជាតិថ្មីដល់អំណាចកម្មនឹងវារុញច្រានទៅណាឲ្យទៅបដិសន្ធិតាមអំណាចសំគួរដល់កម្មដែលខ្លួនបានសាងទៅកាន់ភពល្អឬក៏ភពអាក្រក់ដែលខ្លួនបានសន្សំណែដែលខ្លួនបានសន្សំដូចពូជស្រូវមិញអញ្ចឹងហ្នឹងណាហើយតែទៅជាពូជស្រូវថ្មីបានវាអាស្រ័យគួបគ្នាជាមួយអី
យើងយកតបាយមិនដែរយកតបាយនៅលើថ្មទេយកទៅស្ទូងក៏មិនមែនដែរទៅស្ទូងលើថ្មដែរអញ្ចឹងហ៎ទៅស្ទូងលើលើដីបើស្ទូងលើដីអត់ទឹកស្រូវនឹងអាចរស់បានទេថាវាអត់ហើយមិនមានតែទឹកហើយអត់មានភ្លឺទប់ខាំងបាត់បាំងទេអាចរស់កើតទេថាអត់វាទៅគួបសំគ្រប់គ្នាណាយ៉ាងណាស្រែហ្នឹងស្រែហ្នឹងវាទុកដូចជាតួនៃភពណាយេណាដែលស្រូវហ្នឹងទៅទៅដោះនៅលើដីហ្នឹងដីហ្នឹងដល់តែទឹកហ្នឹងវាជាការឧបត្ថម្ភណាឧបត្ថម្ភឧបត្ថម្ភឲ្យស្រូវហ្នឹងវាដោះបន្ទាប់អំពីដីហ្នឹងណាបន្ទាប់ណាដល់តែភ្លឺស្រែហ្នឹងជាគ្រឿងបាត់បាំងហ្នឹងគឺប្រៀបដូចជាអវិជ្ជាណាអវិជ្ជាជាគ្រឿងបាត់បាំងសត្វឲ្យកើតនៅក្នុងត្រៃភពហ្នឹងវិលកើតក្នុងភពកើតចាស់ឈឺស្លាប់អញ្ចឹងបានភពទាំងឡាយកើតឡើងមកហើយក៏កើតដោះមកជាជាតិជារៀបជាធិហ្នឹងមរណៈឃើញទេកើតចាស់ឈឺស្លាប់ក្នុងភពហ្នឹងមិនតែកើតក្នុងឯណាភពហ្នឹងភព3ហ្នឹងមនុស្សក៏កើតចាស់ឈឺស្លាប់ទេវតាក៏កើតចាស់ឈឺស្លាប់ព្រំក៏កើតស្លាប់ដូចតែគ្នាប៉ុន្តែគ្រាន់តែថាវាមានសុខតិចច្រើនជាងគ្នាអបតិអបាយភូមិអានោះអត់មានសុខទេមានតែសេចក្តីទុក្ខតែម្យ៉ាងអានឹងកំណើតកំណើតទុរភាពទុក្ខតិណែបានន័យថាអបាយហ្នឹងបានន័យថាវាអត់សុបាយនេះយានណាទីអបាយហ្នឹងគឺវាជាទីអត់សុបាយអញ្ចឹងសរុបន័យសំណួរហ្នឹងមកណែដោយសារម៉ោងពេលក៏ចិត្តអស់ដែរហើយសរុបន័យសំណួរសត្យាធម្មពុទ្ធិហ្នឹងថាគឺវិបាកនឹងហើយជាតួបដិសន្ធិវិញ្ញាណថ្មីទៅកើតនៅក្នុងជាតិកំណើតថ្មីភពថ្មីដល់អំណាចកម្មណាឬក៏ហៅថាវិបាកវិបាកកបដិសន្ធិដែលនាំទៅកើតក្នុងជាតិកំណើតដោយសំគួរដែលកម្មបានធ្វើឫសំណួរទី2បាសិកាសុភាសំសួរពរឿងគាត់នៅផ្ទះហើយគាត់បានស្ដាប់សំឡេងខ្ញុំកណាត្មាបានបង្រៀនយាយតាអញ្ចឹងទៅនិយាយពីការសង្រួមបានការធរបើមិនសង្រួមទេមិនការធរហើយគាត់ក៏លើកថាខ្លួនគាត់នៅផ្ទះរវល់ការងារនេះបំពេញការងារផងហើយមួយទៀតនិយាយអំពីរឿងគាត់មានប្តីផងមានកូនផងជាប់ពលិពោតច្រើនអញ្ចឹងហើយថ្មិចបានការធរអានេះហើយបានយើងស្ដែងមកថារឿងជីវិតជាក្រហាស់នេះហើយមួយម៉ាត់ថាវារវល់ណាស់រវល់ណាស់អញ្ចឹងហើយបានគេឲ្យទៅរកទីវត្តទីអារាមទីមណ្ឌលទីកន្លែងស្ងប់ស្ងាត់ដើម្បីលះកាត់ភាពពលិពោតអញ្ចឹងបានថាជីវិតជាក្រហាស់នេះគឺវារវល់ណាស់អ្នកដែលអាចលះកាត់សេចក្តីរវល់ដើម្បីសំងំទៅរកនៅភាពសុខស្ងប់បានលុះត្រាតែអ្នកហ្នឹងមានការអាកាត់ខ្លាំងណាស់ចាកៈខ្ពស់មិនមែនចាកៈធម្មតាទេដល់តែដាច់ខាតតាំងចិត្តមមណាស់អញ្ចឹងបានក្នុងជីវិតជាប្រចាំថ្ងៃព្រះសម្មាសម្ពុទ្ធឲ្យយើងមានសេចក្តីទីពឹងលើខ្លួនឯង4យ៉ាងទី1ត្រូវជាអ្នកមានសេចក្តីព្យាយាមណាត្រូវជាអ្នកមានសេចក្តីព្យាយាមកុំខ្ជិលកុំច្អូសទី2ជាអ្នករស់នៅដោយសេចក្តីមិនប្រមាទទី2ទី3ជាអ្នកមាននៅសេចក្តីសង្រួមទី4ជាអ្នកមាននៃការទូលមានចិត្តណាទូលមានចិត្តទាំង4នេះជាទីពឹងសម្រាប់ខ្លួនយើងក្នុងជីវិតជាប្រចាំថ្ងៃ
សេចក្តីជាយាមមនុស្សយើងរស់នៅមិនត្រូវមានភាពខ្ជិលច្រអូសទេទាំងការសិក្សារៀនសូត្រក៏ត្រូវតែព្យាយាមទើបអាចដល់ស្ពាននៃការចេះដឹងធ្វើការងារក៏ដោយបើមិនប្រឹងប្រែងធ្វើការងារដោយសេចក្តីព្យាយាមក៏មិនអាចសម្រេចជាលទ្ធផលបានដែរមួយទៀតការសង្រួមសំដៅទៅលើការទី2គឺសេចក្តីមិនប្រមាថសេចក្តីមិនប្រមាថនេះជីវិតរស់នៅព្រះលោកមិនឲ្យយើងប្រមាទទេការមិនប្រមាទនេះវាជាប្រធានជាឫសគល់នៃកុសលធម៌ទាំងពួងណាសេចក្តីមិនប្រមាទកុំចាំថាពេលនេះចាំធ្វើធម៌ចាំសំសិលកុំចាំពេលនេះបានបដិបត្តិកុំចាំពេលនោះបានបដិបត្តិកុំចាំចាស់កុំចាំពេលនេះពេលនោះកុំចាំពេលវេលាណាកុំចាំពេលវេលាត្រូវគិតថាដង្ហើមនៅមានពេលណាត្រូវធ្វើកិច្ចការងារជាប្រយោជន៍ឲ្យកើតឡើងព្រោះថាជីវិតនេះគឺទៀងតែនឹងស្លាប់ហើយសេចក្តីស្លាប់សម្រាប់ជីវិតនេះគឺមិនទៀងអញ្ចឹងយើងមិនប្រកាសថាដល់តែយើងអាយុប៉ុណ្ណេះបានយើងស្លាប់យើងអាយុប៉ុណ្ណោះយើងអត់ស្លាប់មែនយើងអាចកំណត់បានអញ្ចឹងទេអត់ទេសេចក្តីស្លាប់នៅនឹងគៀកណែមច្ចរាជនៅនឹងគៀកយើងគ្រប់ពេលគ្រប់វេលាហើយកំចាំពេលនេះកំចាំពេលនោះពេលណាធ្វើបានធ្វើទៅអត់ដូចអ្នកខ្លះចាំចាំអស់ការងារចាំតែធ្វើធរចាំអស់ការងារចាំសំសិនកំចាំពេលខ្លះវាអាចស្លាប់មុនពេលទៅធ្វើធរហ្នឹងទៅមិនទៅវាមិនខាតពេលទៅហើយមានតែទេទៅហើយជីវិតហ្នឹងអត់ពេលខ្លះចាំដល់តែពេលចប់ការងារបានទៅធ្វើធរបានសំសិលបានបដិបត្តិហើយដល់តែឈប់ធ្វើការងារដល់ជីវិតវាអស់ទៅវាបានអីអើពេលដល់ពេលឈប់ពីការងារជីវិតនឹងវាត្រុតត្រោមខ្លាំងមែនទែនទៅណាក៏មិនរួចនៅតែផ្ទះដេកតែផ្ទះចង់ទៅវត្តចង់ទៅធ្វើធម៌ចង់ទៅសំសិលឬក៏ចង់ទៅបដិបត្តិធម៌ទៅរៀនធម៌មិនក៏ទៅមិនបានចង់អង្គុយទៀតក៏អង្គុយមិនកើតព្រោះឆ្អឹងរលុងអស់ទៅហើយតាគៀកក៏វាក្រេតក្រតអស់ទៅហើយចកេះក៏ຕົកមិនកើតអង្គុយធွာលេងបានជើងក៏អង្គុយមិនកើតនៅតែដេកអានេះឃើញទេអញ្ចឹងបានព្រះលោកថាកុំចាំវ័យនេះកុំចាំវ័យនោះហើយកុំគិតថាខ្លួនអញមិនអីទេកុំឲ្យសោះអញ្ចឹងលោកថារស់នៅមិនត្រូវមានសេចក្តីប្រមាទទេពេលវេលាណាអាចធ្វើបានធ្វើទៅរស់នៅមានប្តីមានប្រពន្ធកូនចៅក៏ដោយបន្តពីការងារធ្វើការងារដោយត្រឹមត្រូវហើយកិច្ចការងារគ្រួសារហើយក៏ដោយក៏នៅតែឆ្លៀតពេលខ្លួនឯងសម្រាប់បំពេញបុណ្យកុសលព្រោះដឹងខ្លួនឯងថាជីវិតយើងគ្រប់គ្នានេះមិនមែនរស់នៅរហូតទេជួបជុំគ្រួសារនេះគ្រាន់តែការជួបជុំបណ្ដោះអាសន្នទេមិនដឹងថ្ងៃណាមួយសមាជិកគ្រួសារនឹងបែកគ្នាទេបែកជាបន្តរហូតយើងមើលជាដូនជីតាញាតិការយើងមិនតែនៅជុំគ្នារហូតទេណាស្លាប់បន្តគ្នាអញ្ចឹងមិនមែនថាស្លាប់តែគេយើងនឹងក៏ស្លាប់ដែរស្លាប់បន្តតែគ្នាដូចតែគ្នានោះមែនម្ដងគេម្ដងគេនេះម្ដងគេម្ដងយើងណាអញ្ចឹងគេតែមុនយើងត្រូវពិចារណាអញក៏ត្រូវទៅដែរត្រង់ហ្នឹងហើយបានត្រូវរកទីពឹងសម្រាប់ជីវិតខ្លួនឯងឲ្យកុំមានសេចក្តីប្រមាថណាកុំមានសេចក្តីប្រមាថកុំចាំពេលនេះកុំចាំពេលនោះអោះមួយទៀតត្រូវមានសេចក្តីសង្រួមការសង្រួមនេះគឺការរវាងព្រមណារវាងមិនឲ្យបាបអកុសលឲ្យកើតឡើងណាសង្រួមលះបាបគេថាសង្វរៈប្រធានអ្នកណោះទី1
ខៀខាំងបាបមិនឲ្យកើតតាមផ្លូវភ្នែកតិចចំណណ្ដាតកាយចិត្តអកុសលទាំងឡាយនេះកុំឲ្យកើតទី2បហាណប្រធានអ្នកប្រយ័ត្នលះចិត្តបាបអកុសលដែលមានចិត្តដែលរវើរវាយចិត្តដែលដែតដងឬក៏ចិត្តស្អប់ចិត្តចំណែនចិត្តឈ្នានលះបង់ចោលពីសណ្ដានចិត្តនេះគេហៅថាបហាណប្រធានអ្នកដល់តែទី3ភាវនាប្រធានអ្នកជាយាមសង្រួមបដិបត្តិរក្សាកុសលចិត្តនឹងឲ្យស្អាតឲ្យបរិសុទ្ធរក្សាកាយវាចាចិត្តឲ្យល្អរាល់ថ្ងៃនេះចម្រើនកាយចម្រើនវាចាចម្រើនចិត្តនៅក្នុងសេចក្តីល្អរាល់ថ្ងៃអនុរកណៈប្រធានអ្នកត្រូវព្យាយាមរក្សាកុសលធម៌ឬរក្សាចិត្តឲ្យស្ងប់ឬក៏ចិត្តឲ្យអប់រំបាននឹងហើយត្រូវរក្សាគ្រប់ពេលគ្រប់លាកុំឲ្យបាត់បង់នេះអានេះហើយការសង្រួមនឹងជីវិតយើងត្រូវមានមួយទៀតត្រូវមានការទូលមានចិត្តអោះឥឡូវចូលដល់ប្រធានបទឲ្យសួរបាសិកាសំបាសិកាសុភីសំហ្នឹងក៏សួរហើយចុះបើគាត់រវល់ធ្វើការអញ្ចឹងមានគ្រួសារផងអញ្ចឹងថ្មិចទៅបានការធរដល់តែសង្រួមចូលទៅព្រៃហ្មងបានការធរឬក៏យ៉ាងម៉េចថាបើយើងមានពេលវេលាទៅរកទីស្ងប់ស្ងាត់ក៏វាជារឿងល្អបើយើងមានពេលមកសិក្សាក្នុងទីវត្តអារាមក៏ជារឿងល្អមួយទៀតបើសិនជាយើងថាជាប់រវល់ក្នុងផ្ទះជាប់រវល់ធ្វើការងារថាយើងមិនមែនជាប់ការងារ24ម៉ោងទេក្នុងជីវិតយើងនោះមិនមែនរវល់ការងារអស់ច្រើនថាមួយថ្ងៃ8ម៉ោងចុះយើងធ្វើការមែនទេថាថែមម៉ោងទៅ10ម៉ោងទៅចុះក្នុង24ម៉ោងនេះសល់ពីហ្នឹងលៃពេលកិច្ចការងារបំពេញតួនាទីជាភរិយាបំពេញតួនាទីជាម្ដាយសល់ពេលពីហ្នឹងទៀតពេលវេលាសម្រាប់ខ្លួនឯងត្រូវដាក់គោលការណ៍មួយសម្រាប់ខ្លួនឯងថាអញត្រូវមានពេលវេលាសម្រាប់ខ្លួនឯងបន្ទាប់ពីបំរើប្តីបំរើកូនចៅត្រូវលៃពេលសម្រាប់បំរើខ្លួនឯងផងណាកុំឲ្យបំរើតែគេភ្លេចបំរើខ្លួនឯងណាទៅបំរើការងារឲ្យគេដើម្បីបានប្រាក់ឈ្នួលដើម្បីយកមកបំរើគ្រួសារបំរើប្តីបំរើប្រពន្ធកូនទាំងអស់បំរើគ្រួសារណាប៉ុន្តែនៅពេលដែលការបំរើទាំងអស់នោះក្របខណ្ឌគឺគ្រាន់តែជាកាតព្វកិច្ចរបស់យើងឯងប៉ុន្តែអ្វីដែលសំខាន់មួយទៀតត្រូវដាក់ទិសដៅខ្លួនឯងថាអញត្រូវចេះបំរើខ្លួនឯងផងកុំបំរើតែគេតែចេះបំរើខ្លួនឯងផងណានិយាយអញ្ចឹងបានថាខ្លះបំរើតែគ្រួសារបំរើតែអ្នកដទៃបំរើតែប្តីប្រពន្ធអីចឹងទៅបំរើតែក្រុមញាតិចឹងទៅបំរើតែកូនចៅរហូតបំរើដល់ភ្លេចបំរើខ្លួនឯងភ្លេចទៀនភ្លេចសិលភ្លេចភាវនាខ្លួនឯងអស់អ្នកខ្លះអាហ្នឹងគេហៅថាចំណងណាបំរើគេភ្លេចបំរើខ្លួនឯងអញ្ចឹងត្រូវមានគោលដៅបំរើខ្លួនឯងផងកុំគិតបំរើតែគេអញ្ចឹងនៅពេលហ្នឹងយើងត្រូវធ្វើនៅសេចក្តីបដិបត្តិខ្លួនយើងបន្ទាប់ពីលះបង់នូវភាពពលិពោតណាអញ្ចឹងអាត្មាច្រើនតែដាក់ទិសដៅពេលវេលាឲ្យយើងញាក់នៅផ្ទះធ្វើការបដិបត្តិព្រោះដឹងថារវល់ពេលវេលាដ៏សំគួរក្រោយពីការរវល់កិច្ចការងារអស់មុននឹងចូលដំណេកយើងធ្វើការចម្រើនបដិបត្តិទៅមុននឹងចូលដំណេកភ្ញាក់ពីដំណេកវិញយើងចម្រើនម្ដងទៀតទៅហើយចាំទៅបំពេញការងារនេះយ៉ាងហោចមួយថ្ងៃបានពីរដងហ្នឹងជាយាមរហូតដល់យើងមានពេលវេលាច្រើនយើងលះពលិពោតឬក៏ភាពកង្វល់ហ្នឹងបានហើយយើងមានពេលច្រើនយើងបដិបត្តិច្រើនផ្នែកលើហ្នឹងទៅបើសិនជាអត់ទេគេហៅថាកម្មវិធីជាគោលជាគ្រឹះរបស់យើងពេលខ្លះក៏មានពេលខ្លះយើងសម្រាកពីកិច្ចការងារយើងដាក់ទិសដៅខ្លួនយើងបន្តមួយទៀតមកណាបន្តមួយទៀតមកអាចចម្រើនបាន
វាគាត់ថាដល់តែអ្នកនឹងលះកាត់ខ្លាំងណាស់ព្រោះទីមួយរវល់ការងារហត់នឿយផងរវល់កិច្ចការងារផ្ទះសម្បែងកូនចៅគ្រួសារផងអញ្ចឹងហើយពេលវេលាធរនៃការបដិបត្តិនេះដល់តែយើងលះកាត់និងព្យាយាមណាស់ដែលអាត្មានិយាយមិញអញ្ចឹងទិសដៅរបស់យើងក្នុងការទីពឹងរបស់យើងទៅដាក់កិច្ចទីពឹងខ្លួនយើងទី1ត្រូវមានសេចក្តីព្យាយាមបើសិនជាអត់ការតាំងចិត្តព្យាយាមនេះក៏មិនអាចរកពេលចម្រើនធម៌បានគេថាឧបដ្ឋានអ្នកណាគឺការតាំងចិត្តហ្នឹងមមវាខុសពីការព្យាយាមព្យាយាមពេលណាដែលព្យាយាមក៏ព្យាយាមទៅប៉ុន្តែឧបដ្ឋានៈនេះគឺប្រារព្ធព្យាយាមមិនដាក់ចុះបើការអណាអត់មានព្យាយាមទេហើយអញថ្ងៃនេះហត់ណាស់រវល់ការងាររវល់កិច្ចការងារច្រើនមកទៅអង្គុយមិនកើតទេហត់នឿយផងណែចុកខ្នងចុកចកេះផងហើយមកទៅអត់បានចម្រើនទេអញ្ចឹងអត់ទៅរួចបានអញ្ចឹងត្រូវដាក់តាំងចិត្តថាទោះបីហត់នឿយយ៉ាងម៉េចក៏ដោយក៏ត្រូវមានពេលវេលាត្រូវធ្វើការព្យាយាមដែរមិនត្រូវប្រហែសមិនត្រូវប្រមាទទេឃើញទេត្រូវតែទូលមានចិត្តព្រោះចិត្តមកយប់មកថ្ងៃនេះវាមិនដឹងចូលបាប្រមាណប៉ុនប្រមាណទេរាល់ថ្ងៃនេះមកយប់មួយថ្ងៃ24ម៉ោងយើងគិតមើលចិត្តប្រឡែងទៅមិនដឹងវាចូលអារម្មណ៍បាបខ្លះអារម្មណ៍ប៉ុនខ្លះប៉ុន្តែភាគច្រើនតែចិត្តមិនបានអប់រំនឹងគឺវាចូលតែអារម្មណ៍បាបហ្នឹងច្រើនជាងប៉ុនហើយណាអញ្ចឹងហើយបានក្នុងមួយយប់មួយថ្ងៃនេះត្រូវសម្អាតចិត្តយើងមើលតែផ្ទះយើងណាយើណាពេលព្រឹកព្រលឹមឡើងបោះម្ដងថ្ងៃឡើងបោះម្ដងទៀតពេលល្ងាចបោះម្ដងទៀតនៅតែមានធូលីនៅតែមានមន្ទិលជាប់ចុះអាចិត្តយើងនេះរាល់ថ្ងៃនេះរឿងអីថាវាមិនមានបាបអកុសលរាល់ថ្ងៃគេទេហើយយើងអត់បានសម្អាតវាម្ដងសោះនេះសួរថាតើចិត្តនឹងវាសុខទេវាអត់សុខអត់ស្ងប់បានទេអញ្ចឹងហើយត្រូវតែរក្សាចិត្តហ្នឹងបានដូចថាតមៈណាតមៈហ្នឹងគឺទូលមានចិត្តរាល់ថ្ងៃហ្នឹងហើយភាវនាតែទូលមានចិត្តអញ្ចឹងត្រូវឆ្លៀតពេលទូលមានចិត្តពេលដែលយើងមិនទាន់បានលះគ្រប់សពបែបយ៉ាងក៏ដោយក៏វាបានជាខណិកសមាធិឬក៏ឧបចារសមាធិដែរប៉ុន្តែបើឧបនិស្ស័យរបស់យើងចាស់ខ្លាផងវាអាចឡើងទៅដល់អបនាបានណែអបនាបានប៉ុន្តែបើសិនជាយើងលះមិនទាន់ទេយើងចម្រើនឲ្យកើតខណិកសមាធិស្ងប់មកណៈមកណៈនិងឧបចារសមាធិនៅកើតនៅរលត់អញ្ចឹងទៅក៏បានដែរវាជៀសវាងការអត់សោះណែហើយកុំចាំថាដល់តលះការងារអស់ដល់តលះកូនចៅនៅអ្នកខ្លះគេថាអញ្ចឹងណាហើយខ្ញុំចាំតលះអស់កូនចៅចាំទៅធ្វើធរចាំលះអស់កូនចៅចាំទៅធ្វើសិលហើយតលះស្អីអស់បើរស់នៅជីវិតនេះវាត្រូវការការងារត្រូវការជួបជុំគ្រួសារពេលខ្លះហើយថ្មីតលះអស់បានហើយតែចាំលះអស់ការងារជីវិតចុងក្រោយមានពេលវេលាប៉ុន្មានសម្រាប់ធ្វើបុណ្យកុសលធ្វើសេចក្តីល្អហើយតែចាំលះអស់ហ្មងលះមិនងាយអស់ទេជីវិតនេះអញ្ចឹងដាក់កិច្ចមួយថាអញរវល់បណ្ដាធ្វើបណ្ដានិយាយអស់ថ្ងៃអញ្ចឹងណាគេរៀនបណ្ដាគេធ្វើការបន់បណ្ដាដល់យើងអ្នកធ្វើធម៌អញ្ចឹងកុំចាំថាដល់តែរៀនទ្រឹស្ដីប្រពុតអស់បានធ្វើធរការធរដេកទៅរៀនតោះងប់ទៀតក៏រៀនអស់ដែរដូចស្មាននិយាយថ្ងៃមុនអញ្ចឹងយល់ណាចំណាស់នេះទៅហើយទៅចាំស្ពាយកំពីបៃតងរៀនតលតែចប់110ភាគឲ្យបានមហោសមាធិវិបស្សនាដេកផ្លូវហើយឲ្យតែបានពាក់កដាលនឹងប្រគុណចែតផងដល់ទាំងបានទេ
អញ្ចឹងត្រូវដាក់ទិសដៅអញស្ដាប់បណ្ដាសិក្សាបណ្ដាបរិបត្តិបណ្ដាណានេះត្រូវទិសដៅពិតប្រាកដកុំឲ្យវង្វេងធរណារៀនធរកុំឲ្យវង្វេងធរទៅប៉ាន់ប្រមាណខ្លួនឯងត្រូវប៉ាន់ប្រមាណខ្លួនឯងហើយធរព្រះក៏មិនមែនព្រះអង្គសំដែងថាដល់តែអ្នករាល់គ្នារៀនទ្រឹស្ដីតថាគតចប់សពគ្រប់បានអ្នកឯងតរនពៀនបានបានអ្នកឯងរួចចាក់ទឹកបានមិនមែនអញ្ចឹងទេសូម្បីតែព្រះអរិយបុគ្គលទាំងឡាយដែលជាសាវករបស់ព្រះពុទ្ធក៏ព្រះអង្គមិនមែនចេះចាំពធទាំង 84,000 របស់ព្រះអស់ដែរសត្វតែជាអ្នកបានត្រាស់ដឹងជាចំណែកនៃធម៌របស់ព្រះពុទ្ធប៉ុណ្ណោះអញ្ចឹងយើងត្រូវយល់ថងហ្នឹងអញ្ចឹងធម៌ណាដែលយើងបដិបត្តិបានយើងនាំគ្នាបដិបត្តិទៅនេះបដិបត្តិទៅយកធម៌ណាដែលយើងអាចធ្វើកើតកុំឲ្យលើសពីសមត្ថភាពរបស់យើងណាយើងអាចស្ពាយបានប៉ុណាយកបានប៉ុណាហ្នឹងអញ្ចឹងណានឹងបាសិកានេះសភាសំនឹងកំពុងមើលដែរនេះនឹងឆ្លើយសំណួរហើយសត្យាធម្មាពុទ្ធេតំឃើញចូលមើលមិញហើយអាត្មាឆ្លើយរួចហើយសំណួររបស់សត្យាធម្មាណាពីខាងដើមអាចស្ដាប់សារជាថ្មីបានអញ្ចឹងយើងអាចធ្វើការបដិបត្តិអញ្ចឹងទៅណាបាសិកាណារាល់ថ្ងៃតាមពេលវេលាហើយបើយើងទៅធ្វើការក៏ដោយបើយើងធ្វើការងារបើយើងអត់មានអីរវល់ច្រើនទេចិត្តរបស់យើងណាចិត្តរបស់យើងដែលយើងបានបដិបត្តិហ្នឹងយើងធ្វើការបដាយើងរលឹកខ្យល់ដង្ហើមចេញចូលរលឹកកម្មដ្ឋានយើងបដាក៏បានធ្វើកិច្ចការងារក្នុងផ្ទះយើងធ្វើបដារលឹកកម្មដ្ឋានយើងបដាទៅក៏បានវាអត់ទាស់ខុសអីទេដល់ពេលលះកិច្ចហ្នឹងរវល់អស់សពគ្រប់លំមហើយយើងបានភាពស្ងប់ស្ងាត់ហើយយើងចូលទៅក្នុងកិច្ចបដិបត្តិរបស់យើងបានអាហ្នឹងអញ្ចឹងណាអញ្ចឹងសរុបន័យប៉ុណ្ណេះចុះណាដោយសារលើសម៉ោង10នាទីផងចាសសូមបញ្ចប់ប៉ុណ្ណេះចាសសូមអនុមោទនាហ្នឹងហើយមុនបញ្ចប់ប្រគិនបនកសលកណាពុទ្ធបោស័តក៏ដូចជាកណាគ្រប់ព្រងដែលមានវត្តមានក្នុងមណ្ឌលបាសនាតរៈព្រំដែនកំសំណនេះក៏ដូចជាលោកយាយលោកតាគ្រប់រូបដែលមានវត្តមានក្នុងទីនេះសូមបានចំណែកនៃធម្មទានហើយសូមបាននៅព្រះធម៌រួចចាក់ទុកគ្រប់គ្រប់អង្គគ្រប់គ្រប់គ្នាហើយម្យ៉ាងទៀតក៏សូមចែកចម្លែកនៅធម្មទាននេះដល់ពុទ្ធបោស័តទាំងអស់គ្នាហើយពុទ្ធបោស័តដែលបានមើលដែលបានទស្សនាហ្នឹងសូមជួយចែកចម្លែកแชร์ណាយើងហៅថា Share ណោះចែកចម្លែកតគ្នាផងទៅនៃការ Share របស់យើងហ្នឹងគឺជាការចែកចម្លែកក៏ដូចជាការជួយផ្សព្វផ្សាយនៅពុទ្ធសាសនាផងដែរបើមិនបានធ្វើអីមិនបានចេះអីទេគ្រាន់តែ Share នៅក្នុងចំណុចដែលល្អហ្នឹងណាសារនៅក្នុងពធនឹងក៏ឈ្មោះថាយើងចូលរួមចំណែកនៅក្នុងពុទ្ធសាសនាដែរណានឹងសូមយើងជួយសារទាំងអស់គ្នាផងកុំបានតែមើលឲ្យចោលចោលទៅមិនមែនថាសេចក្តីល្អនឹងវាចោលទៅដែរអញ្ចឹងយើងចែកចម្លែកពីមួយទៅមួយទៅវាច្រើនផុសផលសេចក្តីល្អនឹងការបានយល់ដឹងអំពីពុទ្ធសាសនានៅយើងហើយក៏សូមចែកចម្លែកនៅបណ្ឌកសាលនេះណាដល់បាសិកាលីស៊ីដានីក៏ដូចជាបាសិកាសែនត្រាហើយបាសិកាច័ន្ទសីដាកែវបាសិកាសៀកខេងក៏ដូចជាពុទ្ធបរិស័ទនៅបណ្ដាប្រទេសសហរដ្ឋអាមេរិកនិងដែលបានស្ដាប់បានទស្សនានេះក៏សូមទទួលចំណែកបុណ្យទាំងអស់គ្នាហើយសូមឲ្យបាននូវសេចក្តីសុខសេចក្តីចម្រើនសុភមង្គលក្នុងក្រុមគ្រួសារបានជ្រាបច្បាស់នៅក្នុងព្រះធម៌យល់ឃើញផ្លូវត្រង់ត្រូវបានរួចចាកនៅសេចក្តីទុក្ខគ្រប់គ្រប់គ្នាហើយចំណែកទៀត
ក៏សូមចែកទៅដល់ពុទ្ធបរិស័ទខាងប្រទេសអូស្ត្រាលីប្រទេសបារាំងស្វីសកាណាដាក៏ដូចជាប្រជាពលរដ្ឋខ្មែរគ្រប់ខេត្តក្រុងនិងរាជធានីភ្នំពេញក្តីក៏សូមបាននៅសេចក្តីសុខហើយក៏សូមឲ្យកម្ពុជារដ្ឋយើងទាំងមូលដល់នូវសុខសន្តិភាពហើយក៏សូមឲ្យធម៌នៃព្រះសម្មាសម្ពុទ្ធបានផុតប្រកាសក្នុងទឹកចិត្តរបស់បរិស័ទនេះបាសការសគុណធៀមទៅបានចូលមើលមុននេះដែរសូមបានចំណាយបុណ្យកុសលទាំងអស់គ្នាណាសូមរួចចាក់ទុកគ្រប់គ្រប់គ្នាកុំបីគ្លៀកខ្លាទៅជាបការៈដល់តៃឡាយអនុមោទនីណាបាសការជាសុយហៀងណាសូមបានសេចក្តីសុខសេចក្តីចម្រើនទាំងអស់គ្នាហើយគណៈពេលនេះសូមលំអរកាយក្រាបថ្វាយបង្គំលាចម្រើនពរលាជួបគ្នានៅថ្ងៃប្រហោះណាតាមពេលវេលាដំណងដែរសូមអរប្រគុណសូមអរគុណអនុមោទនីសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុំសូមឲ្យជាសត្វបាត់ភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីសោកទៅហងសូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនសាយទូទៅពេញសកលលោកសូមឲ្យលោកទាំងមូលបានប្រកបដោយសន្តិភាពព្រះសច្ចមុនីសម្ពុទ្ធត្រង់ត្រាស់ថាណត្ថេសន្តិបរំសុខំដតីក្រៅអំពីសេចក្តីស្ងប់ឡើយអនុមោទនីនឹងហើយបាសការសូនឡាយសុខសบายទាំងអស់គ្នាណាបាសការនៅខាងអូស្ត្រាលីណានៅអូស្ត្រាលីតាមការអ្នកទាំងអស់គ្នាពីចម្ងាយផងណាក៏អរគុណច្រើនសម្រាប់ការចូលរួមស្ដាប់ទាំងអស់គ្នាហើយក៏សូមចម្រើនពរលីទាំងអស់គ្នានៅសាមម៉ងពេលវេលាដល់ទីបញ្ចប់ផងជួបគ្នាពេលក្រោយ